បាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបសួរទៅដល់លោកយាយលោកតាពុកម៉ែមេមីងបងប្អូនកូនក្មួយទាំងអស់ទាំងនៅក្នុងស្រុកក្តីក្រៅស្រុកក្តីណាអញ្ចឹងថ្ងៃនេះខ្ញុំបាទមាននៅបាលីការពារអំពើដើម្បីចែកជូនលោកយាយលោកតាពុកម៉ែមេមីងបងប្អូនទាំងអស់ទុកសូត្រការពារខ្លួនក្រែងលោមានសត្រូវមកពីចិត្តមកពីឆ្ងាយអីចឹងទៅគេចង់ធ្វើបាបយើងអញ្ចឹងយើងមាននៅបាលីនេះអញ្ចឹងបងប្អូនលែងព្រួយលែងខ្លាចនៅអ្វីអ្វីទាំងអស់បាទអញ្ចឹងបាលីនេះបងប្អូនស្រួលសូត្រទេបងប្អូនបាទបាលីនេះវាមាន2មេបងប្អូនអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំបាទសូមសូត្រទាំង2មេបងប្អូនណាហើយមួយមេហ្នឹងមាន7ជាប់បាទមួយមេ7ជាប់ណាអញ្ចឹងមេទី1តាំងតិបិសោ7ជាប់បាទមេទី2តិម៉ាំងសាំងអង្គតុបាទអាហ្នឹង7ជាប់ដូចគ្នាណាបងប្អូនណាអញ្ចឹងសូមបងប្អូនសូត្រទន្ទិញឲ្យចាំនៅបាលីទាំងពីរមេនេះចុះហើយបងប្អូនយកបាលីណាមកសូត្រក៏បានដែរ7ជាប់មួយមេ7ជាប់មួយមេ7ជាប់បាទអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាជួយចុច Subscribe នៅ Channel YouTube ខ្ញុំបាទផងដើម្បីបាននៅវីដេអូថ្មីថ្មីចែករំលែកនៅចំណេះដឹងជូនបងប្អូនពុកម៉ែលោកយាយលោកតាអ៊ំពូមីងទាំងអស់គ្នាជាបន្តបន្តទៀតបាទយើងចុច Subscribe ហើយចុចរូបកណ្ដឹងបងប្អូនពេលដែលខ្ញុំផុសទៅគឺលោតទៅដល់ YouTube របស់បងប្អូនហើយអញ្ចឹងសូមកុំភ្លេចមេត្តាចុច Subscribe និងរូបកណ្ដឹងបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេប៉ុន្តែសំខាន់បងប្អូនណាហ្នឹងឯងអញ្ចឹងសូមបងប្អូនមេត្តាសូត្ររៀនទន្ទិញឲ្យបានចេះឲ្យបានចាំប៉ុន្តែកុំភ្លេចទាញបិចសភៅមកកត់ទុកផងបងប្អូនហ្នឹងឯងទាញបិចសភៅមកកត់ទុកផងអញ្ចឹងខ្ញុំបាទសូមសូត្រមួយសារទៀតទាំងពីរមេមេទី1តាំងតិបិសោមេទី2តិម៉ាំងសាំងអង្គតុបាទអញ្ចឹងមានប៉ុណ្ណឹងទេសូមអរគុណសូមជម្រាបលា។